លោកស្រីអ្នកនាងកញ្ញាទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់ៗ ក្រសួងការបរទេសអង់គ្លេសថ្លែងអំពីការសន្យាផ្តល់វ៉ាក់សាំងដល់កម្មវិធីខូវាក់របស់អង្គការសហប្រជាជាតិ នាយករដ្ឋមន្ត្រីកាណាដាបានចូលរួមក្នុងជំនួបកម្ពុជា7ក្នុងប្រទេសអង់គ្លេស លោកអ្នកនាងជាទីគោរពនៅក្នុងថ្ងៃសុកនេះរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោកដូមីនីកអារ៉េបបានអះអាងថាចក្រភពអង់គ្លេសនិងបរិច្ចាគថ្នាំវ៉ាក់សាំងបង្ការជំងឺកូវីដ-19ចំនួន100លានដូសទៅឲ្យកម្មវិធីខូវាក់របស់អង្គការWHO នាយករដ្ឋមន្ត្រីកាណាដាលោកចាស់ទីនត្រូដូសបានទៅដល់ប្រទេសអង់គ្លេសកាលពីថ្ងៃប្រហ័សដើម្បីចូលរួមជំនួបកម្ពុជា7ដែលប្រព្រឹត្តទៅនៅក្នុងទីក្រុងខនវល មេដឹកនាំនៃប្រទេសអ្នកមានមួយចំនួននៅលើពិភពលោកបានជួបជុំគ្នានៅថ្ងៃសុក្រនេះក្នុងប្រទេសអង់គ្លេសសម្រាប់កិច្ចប្រជុំ3ថ្ងៃនៅក្នុងប្រទេសហ្សេ7ចក្រភពអង់គ្លេសសហរដ្ឋអាមេរិកបារាំងអាល្លឺម៉ង់អ៊ីតាលីជប៉ុននិងកាណាដាទាំងអស់នេះរួមបញ្ចូលគ្នាហៅថាក្រុមប្រទេសហ្សេ7 នៅថ្ងៃសុក្រនេះមនុស្សយ៉ាងហោចណាស់20នាក់ស្លាប់នៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ក្រោយពីរថយន្តក្រុងដឹកអ្នកធម្មយាត្រាបានក្រឡាប់នៅក្នុងតំបន់ដាច់ស្រយាលមួយកន្លែងនៅភាគនិរតីនៃប្រទេសប៉ាគីស្ថានដោយសម្លាប់មនុស្សអស់យ៉ាងហោចណាស់20នាក់និង50នាក់ទៀតបានរងរបួស ហេតុការណ៍គ្រោះថ្នាក់នេះបានកើតឡើងនៅក្នុងស្រុកឃូស្ដាក្នុងខេត្តបាលូជីស្ថាន គ្រោះថ្នាក់ចរាចរណ៍តែងតែកើតមានជាធម្មតាក្នុងប្រទេសប៉ាគីស្ថានដោយសារតែការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវមានលក្ខណៈមិនល្អប្រសើរគ្រោះថ្នាក់ចរាចរណ៍នៅថ្ងៃសុក្រនេះបានកើតឡើងនៅប្រមាណថ្ងៃហើយយ៉ាងហោចណាស់មនុស្ស65នាក់បានស្លាប់ក្រោយពីរថភ្លើងពីរបានបុកគ្នានៅខេត្តស៊ីនក្នុងប្រទេសប៉ាគីស្ថាន ក្រុមមន្ត្រីសុខាភិបាលនៅក្នុងរដ្ឋវីកតូរីយ៉ានៃប្រទេសអូស្ត្រាលីបាននិយាយថាពួកគេបានកត់ត្រាថាក្នុងករណីឆ្លងវីរុស COVID-19 ថ្មីនៅថ្ងៃសុក្រនេះខណៈដែលទីក្រុងនៅក្នុងរដ្ឋនេះបានបើកចេញនូវវិធានការបិទជាលើកទី4 ព័ត៌មាននេះបានកំណត់នៅថ្ងៃដំបូងដោយគ្មានករណីឆ្លងក្នុងសហគមន៍ចាប់តាំងពីថ្ងៃទី24ខែឧសភាមកការរឹតបន្ទឹងខ្លះនៅតែអនុវត្តហើយអ្នកស្រុក នៅក្នុងទីក្រុងមែលប៊នប្រមាណ5លាននាក់នឹងមន្ត្រីអនុញ្ញាតឲ្យធ្វើដំណើរទៅដំបន់ទាំងឡាយនៅជុំវិញរដ្ឋវីកតូរីយ៉ានេះឡើយដើម្បីរីករាយនឹងវិសមការចុងសប្តាហ៍រយៈពេល3ថ្ងៃទោះបីមានការរឹតបន្តឹងក្នុងការធ្វើដំណើរមានការផ្លាស់ប្តូរក៏ដោយក៏អនុញ្ញាតឲ្យអ្នកស្រុកក្នុងទីក្រុងមែលប៊នអាចធ្វើដំណើររហូតដល់25គីឡូម៉ែត្រ លោកស្រីនាងកញ្ញាទស្សនិកជនជាទីគោរពព័ត៌មានក្នុងប្រទេសនិងអន្តរជាតិដែលលោកអ្នកនាងកញ្ញាទើបតែបានទស្សនារួចមកនេះចាប់តាំងពីនេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់លោកអ្នកនេះខ្ញុំរួមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា